បាទសូមគោរពជម្រាបសួរប្រមាណបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃដែរខ្ញុំបាទទៅតកាត់បានឡាន Starrage 04ប្រភេទលេខអូតូម៉ាស៊ីនធំបាទពណ៌ទឹកមាសបាទពណ៌ស្កបងប្អូនណាបាទមួយគ្រឿងទៀតហើយបាទនៅសំណុំស៊ីនមកវាមកពីឃ្លាំងមកនៅទាំងអស់តែម្ដងបងប្អូនបាទឡាននេះជួសតាកាងក្រវ៉ាត់ក្រោមតិចតួចក្រៅនោះតនីឡានសាច់ដែកស័ក្តិស៊ីបាទខ្ចីបាទសម្រាប់លក់ជូនដល់ប្រមាណបងប្អូនដែលកំពុងតែស្វែងរកប្រភេទឡាន Starrage ជាពិសេសយកឡានដែលនៅសំណុំឃ្លាំងបាទយកទៅដឹកឯវ៉ាន់ដឹកតំណែងដឹកភ្នៀវទេសចរឬក៏ដាក់ខាងរោងចក្រដឹកកូនសាសាលារៀនក្តីចឹងបងប្អូនអរគ្នាអាចតាមដានវីដេអូនេះជាមួយនឹងការ Like ចេញពី Facebook Page របស់ខ្ញុំក្តីឬក៏ YouTube ក្តី TikTok ក្តីបងប្អូនមើលឲ្យពេញចិត្តសិនមុននឹងបងប្អូនសម្រេចចិត្តមកមើលផ្ទាល់ដល់ឃ្លាំងបាទហើយក្រៅពីនោះខាងឃ្លាំងយើងក៏មានការសហការមួយធនាគារដ៏ធំនៅក្នុងទីក្រុងភ្នំពេញផងដែរដែលអាចឲ្យបងប្អូនយើងដែលគាត់ចង់បានមុខរបរបង្កើតមុខរបរមកប្រភពពីប្រភពទៀតបាទគាត់អាចរំលោះសុទ្ធ 100% ដោយមិនចាំបាច់មានលុយចូលរួមឬក៏ប្រាក់កក់ក៏បានដែរបាទនេះគឺជាដំណឹងល្អដើម្បីជួយលើកទឹកចិត្តលើកបងប្អូនយើងដែលគាត់មិនមានលុយគ្រប់គ្រាន់ធ្វើដើមទុនរស់ស៊ីក៏ប៉ុន្តែបងប្អូនចង់បានខ្ចីដៃធនាគារប្រើចឹងបងប្អូនអាចរំលោះសុទ្ធបានបាទយើងមិនមែនតាឡានហ្នឹងទេរំលោះសុទ្ធយើងមានអាឡាន Starrage 08 09 010 11 12អីហ្នឹងក៏រំលោះសុទ្ធបានដែរដែលខ្ញុំតែងតា Like នៅក្នុង Facebook Page ខ្ញុំជារៀងរាល់ថ្ងៃផងដែរចឹងវីដេអូនេះផ្ញើជូនបងប្អូនយើងដែលគាត់ត្រូវការឡានធូថ្លៃណាអាចចានណាជាមួយនឹង04លេខអូតូម៉ាស៊ីនធំនេះបានបងពណ៌ស្កបាទពណ៌វាដូចជាទឹកមាសតិចស្កតិចចឹងបាទបងប្អូនមើលក្នុងកាមេរ៉ាទៅវានេះឃើញបាទនេះមានបាក់តិចចឹងបាទវាខ្ចីបាទឡាននេះគឺនៅស្អាតបងប្អូនតម្លាជូនអត់មានប៉ះមានបុកអីទេទឹកឆ្នាំនៅខ្ញុំនិយាយចឹងបាញ់ចូលតកាតិចតួយផ្លាឡៃខ្ញុំពេញ PR Y បាទ PRY 20កុត67បាទ PRY បាទឥឡូវយើងមើលស្តុបអីគឺស្អាតណាបាទព្រោះដៃជើងកង់ស្អីគឺនៅថ្មីថ្មីហ្នឹងបាទអញ្ចឹងបងប្អូនយើងនៅគាត់កំពុងតែរកឡានដឹកវ៉ាន់ដឹកភ្ញៀវបាទរថតាក់ស៊ីអីចឹងទៅបងប្អូនអត់មានលុយច្រើនណាបាទយើងអាចចាណាត្រឹមនឹងបានយកទៅប្រើបាទហើយយើងមានឡានសាំយ៉ុងមានអីចូលថ្មីច្រើនទៀតដែរបាទ Starrage នេះយើងតឹមចូលថ្មីដែរបងប្អូននេះបាទមានក្រដាសពន្ធក៏ចូលថ្មីស្លាកលេខក៏ចូលថ្មីដែរបាទឥឡូវយើងមើលលេខ04លេខអូតូម៉ាស៊ីនធំនេះសិនបាទនេះឆ្នាំផលិតវា2004បាទនេះផ្លាកលេខ PRY 2077បាទបានជាអង្គហើយបញ្ញត្តិអង្គវិញបាទចុងឡាននេះបាត់ដៃជើងវិញគឺស្អាតបងប្អូនអរនេះបាទនៅសំណុំសេនមកវាល្អបងប្អូនបាទបាទចុងបងប្អូនណៃក៏តាមដានមើលជាមួយនឹងខ្ញុំបាទរៀងរាល់ថ្ងៃដឹងហើយបាទឡានដែលយើងមើលមកមួយមួយយើងតែងតែបង្ហាញព័ត៌មានច្បាស់ច្បាស់ចឹងណាបាទនេះផ្នែកខាងក្នុងបាទបាទលេខអូតូម៉ាស៊ីនធំបាទបាទក្អីស្រោមពុកអីគឺនៅស្អាតបាទថតនេះរៀងល្ងាយដែរហើយបងប្អូនដោយសារយើងទុំតែបាទយកមកដល់រៀបចំបាទរៀបចំសម្អាតប៉ូលីហើយបាទគឺរៀបចំស្អាតប៉ូលីហើយដាក់លក់ជូនបងប្អូនយើងតែម្ដងបាទនេះក៏អីវាបត់ទៅបានបាទបាទបាទណែអញ្ចឹងបងប្អូនខ្លះក៏ទិញយកទៅដឹកឯវ៉ាន់បាទដឹកគ្រឿងក្អូបបាទដឹកគ្រឿងក្អូបសម្ភារៈចានឆ្នាំងក៏ដោះអីទៅបាទបងប្អូនយើងផ្សេងទៀតក៏រត់ភ្ញៀវដឹកភ្ញៀវដឹកសាអីចឹងទៅបានចំណូលប្រចាំខែប្រចាំថ្ងៃណាបាទនេះមកឲ្យសិនបងមលុះហើយយើងបងមួយខែ100ជាងអីហ្នឹងបងប្អូនបាទអញ្ចឹងបើសិនជាបងប្អូនយើងដែលមានកម្រិតជីវភាពមមសំរុបអាចចាណាបានបាទហើយនេះតួក្រៅមានបងប្អូនអត់គ្នានៅប្រឡាក់ដីកន្លែងនេះមកតួក្រៅបានស្អាតហ្នឹងឃើញ
បាទចូលក្រោមវាខ្ញុំបង្ហាញជូនបងប្អូនយើងមើលណាបាទសឹកដៃវានេះកលដៃតិចតិចហ្នឹងបងប្អូនសាឡានយើងទៅតែយកមកណាបាទអញ្ចឹងខ្ញុំថតបាទសិនសិនណាស់បងប្អូនយើងមើលនេះចិត្តទៀះវាក្រោយបាទអញ្ចឹងដឹកបានច្រើនដែរបាទ2តោន3តោនចុះមកក្រោមដែរបងប្អូនបាទហើយនេះសាំយ៉ុងយើងទៅចូលស្តុកថ្មីដែរសាំយ៉ុងនេះបាទ02បាទសាំយ៉ុងនេះ02បាទទៅកាត់មកពីខាងពលានយន្តហោះសៀមរាបបាទដឹកភ្ញៀវពលានយន្តហោះនេះសាំយ៉ុងនេះ0215កៅអីបាទហើយសាំយ៉ុងពណ៌សម្បកលឹកនោះឆ្នាំសុភើ12កៅអីឆ្នាំ98បាទទៅចូលស្តុកដែរបាទស្តារិចនេះ09010បាទទៅយើងទៅឡាយប្រមិញដែរណាបាទអញ្ចឹងបងប្អូនដែលចង់បានឡានបាទមិនថាឡានតូចឡានធំបាទអញ្ចឹងអាចតាក់ទងមក Facebook page ខ្ញុំក៏បានចាក់ឆាតចូល Telegram ក៏បានបាទឬក៏ call ផ្ទាល់ក៏បានដែរបាទហើយសម្រាប់បងប្អូនយើងដែលគាត់ទៅចាប់ដើមរស់ស៊ីថ្មីថ្មីក៏វ័យក៏ឆ្នាំណាបាទអត់មានលុយច្រើនបងប្អូនអាចទិញរំលោះបាទរំលោះសុទ្ធ 100% ណាបាទគឺខ្ញុំអាចរៀបចំបាទជូនបងប្អូនអ្នកនេះបាទទំចូលស្តុកថ្មីច្រើនបងប្អូនអ្នកនេះមើលផ្ទះបាទឡានមកថ្មីច្រើនបាទខ្ញុំថតបង្ហាញជូនទៅបងប្អូនយើងដែលគាត់មានកម្រិតជីវភាពតាមនឹងទៅបាទគាត់ចង់បានសារិចតូចសារិចធំអីទៅបាទតាមលទ្ធភាពរបស់គាត់អញ្ចឹងណាបាទបាទហើយឆ្នាំស្អាតបងប្អូនជើងក្រោមជើងអីគេបាទសាច់ដែកសាក់ស៊ីវានេះបាទសាច់ដែកសាក់ស៊ីនៅស្អាតណាបាទសិនសិនមកអត់មានទៅថ្នាំបាញ់ថ្នាំអីទេបងបាទថតសិនសិនបងប្អូនមើលណាផ្លាក់ដីផ្លាក់អីទៅទីនេះសិនសិនមកនេះបាទទីតាំងឡានយើងនៅភ្នំពេញបាទអញ្ចឹងបើសិនជាពុកម៉ាបងប្អូនដែលទៅតែចូលមើលក្នុង Facebook page ខ្ញុំថ្មីថ្មីកុំភ្លេចជួយ like follow page អ្នកមួយផងបាទបើមើលនៅលើ YouTube តិចចុច subscribe ហើយដាក់កណ្ដឹងបាទនៅលើ TikTok ចុច follow ហើយឲ្យបាយដុំអ្នកមួយមកធ្វើដូចនេះបងប្អូននឹងទទួលបានវីដេអូលក់ឡានថ្មីថ្មីបាទជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទបងប្អូនណាបាទចង់ទិញដាច់បងមលោះសត100%អីបងប្អូនតាក់ទងខ្ញុំនឹងជួយរៀបចំជួយប្រឹក្សាយោបល់បាទឲ្យបងប្អូនអ្នកនេះអាចនឹងមានឱកាសបាទត្រូវទៅលាគាផ្ដល់កម្ចីជូនណាបាទនឹងអាសកម្មលើយើងកុំឲ្យខូច CVC បាទយើង CVC ល្អការសិក្សាលឿនស្រួលបាទនេះជើងក្រោមជើងអីបងប្អូនបាទសាច់ដៃវាសាក់ស៊ីវាគាត់ហ្នឹងបាទសំខាន់សាច់សាក់ស៊ីវានឹងតែម្ដងបងប្អូនណាបាទនេះសិនសិនណាសាច់ដៃសាក់ស៊ីនេះបាទនេះសិនសិនវាបាទយើងទិញយកអាណានៅប្រឡាក់ដីប្រឡាក់ផុកតិចៗហ្នឹង original វាមកបាទតែយកមកបាញ់ថ្មីលាបឡេនបាទបាទប្រើបាទឥឡូវខ្ញុំបង្ហាញពីបាទខាងក្នុងខាងកៅអីហ្នឹងហើយមកចំនួនចឹងហ្នឹងថាបាទថតឡើងសិនជូនបងប្អូនថែទៀតបាទហ្នឹងហើយចឹងបងប្អូនកុំភ្លេចជួយ like follow page អ្នកមួយមកបាទ subscribe បាទបាទនេះគឺជាប្រភេទម៉ាស៊ីនធំ CRDI បាទអញ្ចឹងបងប្អូនសួរចំណាំទេហើយតែមានដាក់ CRDI គឺកម្លាំងវាធំបាទស្មើនឹងពួក08ឡើងម៉ាស៊ីនវាអញ្ចឹងវាធំបាទខ្លាំងស្ទុះល្អបាទមុខក្រោយអត់មានប៉ះបុកទេបងប្អូនណានេះនៅស្អាតហ្នឹងបាទក្លុកក្លៀតស្អាតតែម្ដងនេះក្លុកក្លៀតនេះនៅស៊ីនស៊ីនមកបាទនិយាយរុំឡានមកនឹងទិញមកមិនខ្មិចយើងប្រាប់ព័ត៌មានឡានជូនបងប្អូនដល់គ្នាវិញបាទបាទអញ្ចឹងបងប្អូនអ្នកនាងមើលទៅពេញចិត្តចង់ទិញដាច់ទៅបងមលោះសុតអីសូមតាក់ទងតាម Facebook page
ក៏បានខលមកផ្ទាល់ក៏បានឆាតចូល Telegram ក៏បានឈ្មោះលេខវិសាញ់ហ្នឹងមាន3ខ្សែហ្នឹងណាបាទដើម្បីខ្ញុំជួយធ្វើម៉េចឲ្យបងប្អូនបានឡានយកទៅពង្រីកមុខរបរបង្កើនប្រាក់ចំណូលចូលគ្រួសារបន្ថែមទៀតដោយងាយស្រួលជួបគ្នាមកខ្ញុំនៅវីដេអូក្រោយទៀតបាទបាយបាយ